thank you គណៈកម្មាធិការជាតិៀបចំការបោះឆ្នោតហាកកថាគោចបោនឹងធ្វើការផ្សាយផ្ទាល់នៅកម្មវិធីស្វែងយល់អំពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023ចាប់ពីថ្ងៃទី20ខែឧសភារហូតដល់ថ្ងៃទី21ខែកក្កដាឆ្នាំ2023នៅក្របវិទ្យុ FM ទាំង25រាជធានីខេត្តនេះបើយតាមសេចក្តីជូនដំណឹងដែលបណ្ដាញព័ត៌មាន Freshnews ទទួលបាននៅព្រឹកថ្ងៃទី20ខែឧសភាឆ្នាំ2023 23ខាងក្រោមនេះជាតារាងពេលវេលាក្នុងការចាក់ផ្សាយ 1ខេតបន្ទាយមានជ័យវិទ្យុជាតិ FM 94មេហ្គាហឺតខេតបន្ទាយមានជ័យម៉ោង5ដល់ម៉ោង6ល្ងាច2ខេតបាត់ដំបងវិទ្យុខេមរា FM 91មេហ្គាហឺតខេតបាត់ដំបងម៉ោង6ដល់ម៉ោង7ល្ងាច3ខេតកំពង់ចាមវិទ្យុជាតិភ្នំប្រុសភ្នំស្រី FM 92.50មេហ្គាហឺតម៉ោង4ដល់ម៉ោង5ល្ងាច4កំពង់ឆ្នាំងវិទ្យុជាតិភ្នំក្រាំងដីមាស FM 90 2.30មេហ្គាហឺតម៉ោង6ដល់ម៉ោង7យប់5កំពង់ស្ពឺវិទ្យុលីសាឡេណា FM 96.30មេហ្គាហឺតម៉ោង5ដល់ម៉ោង6ល្ងាច6ខេត្តកំពង់ធំវិទ្យុជាតិ FM 98.3មេហ្គាហឺតម៉ោង5ដល់ម៉ោង6ល្ងាច7ខេត្តកំពតវិទ្យុជាតិ9មករា FM 99.70មេហ្គាហឺតខេត្តកំពតម៉ោង10ដល់ម៉ោង11ព្រឹក8ខេត្តកណ្ដាល របស់ទិព PSN 95.3 MHz ម៉ោង4ដល់ម៉ោង5ល្ងាច9ខេត្តកោះកុងវិទ្យុសាកលកោះកុង FM 94.5 MHz ម៉ោង5ដល់ម៉ោង6ល្ងាច10ខេត្តករចេះវិទ្យុបុផាខេត្តករចេះ FM 105 MHz ម៉ោង5ដល់ម៉ោង6ល្ងាច11មណ្ឌលគិរីវិទ្យុជាតិ FM 97 MHz ខេត្តមណ្ឌលគិរីម៉ោង1ដល់ម៉ោង2រសៀល12ទីក្រុងភ្នំពេញវិទ្យុរាជធានីភ្នំពេញ FM 100 by megahertz ម៉ោង1:00ដល់ម៉ោង2:00រសៀល13ខែព្រះវិហារវិទ្យុ FM ជាតិភ្នំត្បែង FM 97 megahertz ម៉ោង6:00ដល់ម៉ោង7:00ល្ងាច14ព្រៃវែងវិទ្យុមហាសាល FM 99.25 megahertz ម៉ោង11:00ដល់ម៉ោង12:00ថ្ងៃត្រង់ 15ខេតពោធិ៍សាត់វិទ្យុជាតិ FM 98.50 MHz ខេតពោធិ៍សាត់ម៉ោង5ដល់ម៉ោង6ល្ងាច16ខេតរតនគិរីវិទ្យុសកសាន្តមនោរម្យ FM 88.5 MHz ម៉ោង1ដល់ម៉ោង2រសៀល17ខេតសៀមរាបវិទ្យុជាតិนครភ្នំ103 MHz ម៉ោង5ដល់ម៉ោង6ល្ងាច18ខេតប្រាសេះនុវិទ្យុជាតិកំពង់សាម FM 98 MHz ម៉ោង5 30នាទីដល់ម៉ោង6 30នាទីល្ងាច 9ខេតស្ទឹងត្រែងវិទ្យុជាតិសេកង់ FM 99មេហ្គាហឺតខេតស្ទឹងត្រែងម៉ោង5ដល់ម៉ោង6ល្ងាច20ខេតស្វាយរៀងវិទ្យុជាតិរំដួលស្វាយរៀង FM 98.70មេហ្គាហឺតម៉ោង5ដល់ម៉ោង10ព្រឹក21ខេតតាកែវវិទ្យុជាតិ FM 92.5កុកឆ្លកម៉ោង12ដល់ម៉ោង1ថ្ងៃត្រង់22ខេតកែបវិទ្យុឆ្នេរកែប FM 99.00មេហ្គាហឺតម៉ោង10 ដល់ម៉ោង11ថ្ងៃត្រង់23ខេតប៉ៃលិនวิชยูโอតាំងប៉ៃលិន FM 97.5 MHz ម៉ោង6:00ដល់ម៉ោង7:00ល្ងាច24ឧត្តមមានជ័យวิชุជាតិ FM 90 MHz ខេត្តឧត្តមមានជ័យម៉ោង6:00ដល់ម៉ោង7:00ល្ងាច25ត្បូងឃ្មុំวิชุជាតិត្បូងឃ្មុំ FM 88 MHz ម៉ោង11:00ដល់ម៉ោង12:00ថ្ងៃត្រង់សូមបងប្អូនប្រិយមិត្តអ្នកស្ដាប់រងចាំតាមដានស្ដាប់និងចូលរួមសកសួរទៅកាន់វិក្កាមរបស់យើងតាមពេលវេលា ខាងលើដោយមេត្រីភាពកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា